ันអាម៉ាលើប្រាប់ថាមិនមែនតែគាត់នឹងទេសំបីតែយើងនឹងក៏អញ្ចឹងដែរមកវិញខ្ទុំមនុស្សទៀតហើយនឹកឃើញអូជីវិតមនុស្សអញ្ចឹងតើក៏ដល់ទៅ6ខែទៀតឃើញអ្នកបួសថាមានតែម្នាក់នឹងទេដែលរកផ្លូវចេញពីការចាស់ឈឺស្លាប់នឹងបានហើយនឹងអ្នកដែលមានសេចក្តីសុខស្ងប់បានព្រះអង្គពេញប្រតិបដោយនឹងក៏ពេញចិត្ត6ខែទៅមាន4ខែ6ខែបាន4ខែឬ6ខែណាថា4ខែម្ដងណាណាហើយដល់អញ្ចឹងក៏ដោយសារនិស័យព្រះអង្គធ្លាប់តែចេញបួសមកអញ្ចឹងទៀតណាបងធ្លាប់តែបួសធ្លាប់តែអីអញ្ចឹងទៅនិស័យនឹងវាជំរុញមកណាក៏បើប្រសិនណាគ្មាននិស័យនឹងក្នុងការសាងបព្វជិះនឹងទេក៏មិនអាចដែរព្រោះសំបីតការដែលនៅជាព្រះដេម៉ែព្រះទេមជិះនឹងវាអញ្ចឹងដែរក៏ដោយសារតែឪពុកនឹងសាលបងច្រើនដងពិភពទៅសារថាព្រះអង្គចេញបួសបាននៅកណ្ដាលនៃកាមគុណក៏ប្រាសាទសត្វតបីទីទៀតញាតិញោមទៅឃើញណាប្រាសាទលងាប្រាសាទក្ដៅប្រាសាទខែភ្លៀងក៏ហើយដល់ទៅពេលរួចព្រះអង្គនៅតែចេញទៅបួសបានបានព្រះអង្គសម្ដែងថាមិនមែនតែជាតិនឹងឯណាការដែលនៅជាព្រះតេមយៈនឹងក៏អញ្ចឹងដែរដោយសារធ្លាប់ធ្លាក់នរកគ្រប់គ្រងសោយរាជតែ20ឆ្នាំសោះធ្លាក់នរក20000ឆ្នាំរៀង8000ណាហើយដល់ពេលធ្លាក់នរកដល់80000ឆ្នាំខ្លាចរាជសម្បត្តិហ្នឹងណាបងម្ដាយជាទេវតាហ្នឹងមកប្រាប់អញ្ចឹងទៅបានព្រះអង្គពេលហ្នឹងគេសាឲ្យយ៉ាងម៉េចក៏ព្រះលោកមិនតបមិនតបអីទាំងអស់បងរហូតដល់គេថាទុកមានប្រយោជន៍អីកូនអញ្ចឹងយកទៅកប់ចោលណាម្ដាយនឹងថាសុំអនុគ្រោះ7ថ្ងៃចាំយកកូនទៅយំអាណិតកូនណាបងដល់ទៅពេលទៅដល់ព្រះលោកមានតែខ្វែងខ្វាំងឯណាបងមានកម្លាំងលើកអាតេះដែលជីកមកនឹងពវែលបានទៀតហើយទ្រង់សម្លៀកបំពាក់ជាស្ដាច់អញ្ចឹងទៅក៏ដឹងដល់ឪពុកប្របីតានឹងម្ដាយនឹងសុំអង្វរសុំឲ្យកូនមកសោយរាជវិញព្រះលោកអត់ត្រឡប់ទៅទេបងលោកអត់ត្រឡប់ទៅទេហើយនៅក្នុងវាំងញាតិញោមហ្នឹងសោយរបស់ល្អល្អណាស់ណាសត្វតែសាច់សត្វតែអីដល់ពេលមកនៅព្រៃហ្នឹងសោយតែស្រឹកតាគៀបក្ដាមប៉ុន្តែសម្បល់របស់ព្រះអង្គហ្នឹងភ្លឺថ្លាណាស់ពោហើយបានអត់ទទួលការសូមរបស់នៃប្របីតាព្រះអង្គទេសុខចិត្តត្រូវតែនៅបួសពោហើយរួចទៅមនុស្សមកបួសជាមួយព្រះអង្គទៀតសេះតម្រីអីដែលនៅក្នុងវាំងនឹងទៅជាតម្រីដែលលែងមានម្ចាស់ទៅព្រោះទៅជាសត្វព្រៃសត្វដែលអត់មានអ្នកណាមើលថែអីចឹងទៅព្រោះព្រះអង្គធ្លាប់បួសនឹងចឹងណាញោមច្រើនជាតិណាស់កាលនៅជាប្រវេសន្តរក៏ព្រះអង្គទៅបួសកាលដែលព្រះអង្គនៅក្មេងញាតិញោមមានមួយជាតិនោះនៅជាកុមារហើយគ្រូរបស់ស្ដេចនឹងធ្វើជាអ្នកចេះដឹងប៉ុន្តែតាមពិតនៅមានតាមបន្លែតាមកលាយតាមឆ្លោកឯនោះហើយព្រះអង្គដឹងដល់ព្រះអង្គដឹងសອບព្រះទៅចាក់ចុចស្ដាច់ខ្វៃព្រះអង្គណាបងប្របីតាខ្វៃព្រះអង្គរួចទៅដល់ពេលឲ្យគេសើបទៅឃើញតែបងនឹងអញ្ចឹងមែនព្រះអង្គចេញពោះអង្គព្រះឲ្យមកសោយរាជ្យមិនក៏ព្រះអត់សោយរាជ្យព្រោះការដែលមានប្រតិចង់តែចេញពោះទៅឲ្យផុតទៅញោមព្រោះការពោះនេះជាការរលាស់ព្រោះមានតែផ្លូវមួយនឹងទេដែលរលាស់ចោលព្រោះរលាស់ចោលនៅបញ្ហានៅសក្តិទុកទាំងអស់ហ្នឹងខានផុតពីការសាងភូមិហ្នឹងគឺមិនអាចបានថាជាប្រសាមាសម្ពុទ្ធទេគាត់ហើយច្រើនទៀតណាដែលទៅក្នុងព្រៃហែបពៀនហ្នឹងដោយសារតែព្រះអង្គមិនអាចនៅជាមួយនឹងរឿងរ៉ាវអីក៏មានតែការដែលទៅស្ងប់ស្ងាត់ព្រោះរលាស់ចោលការចប់ទៅពាក្យហ្នឹងហើយក៏មិនមែនជាការងាយដែរអញ្ចឹងណាញោមណាក៏មានជាតិណានោះតាមតឡាយតាមផ្លោកដល់តខែតាមតឡាយមកវិញតាមទៀតណាដល់តខែត្រូវតាមទៀតណាតោះតាថ្ងៃមួយទៅមកតលេកងគេយកចោបយកអីនោះទៅពវិលរួចតលាក់កដងទៅឈ្នះហើយឈ្នះហើយអញ្ចឹងណាហើយស្ដាច់មួយទឹកក្បែរនឹងឯណាឈ្នះយើងជាស្ដាច់ផងយើងមានណាឈ្នះយើងទេបានទៅពុះសឹកក៏ហ្នឹងហើយ7ដងក៏រឿងនឹងវាជាការកំរក្រក្រៃណាស់ញាតិញោមដែលបានមកពួននៅព្រោះឥឡូវនេះយើងឃើញកាន់តែតិចទៅញាតិញោមសម័យអាត្មាពួនវត្តអាត្មា80ឆ្នាំណាគាត់ស្គាល់មកពួនម្នាក់សម័យឥឡូវនេះញោមវត្តខ្លាំង100អង្គដកលេខ0ចឹងសល់តែមកអង្គតែមកអង្គគេបោះឲ្យមកពួនវិញទូមែនទេហើយពួនទៅទៀតចាស់មែនទេពិបាកនឹងរួ
មនុស្សដែលពេញកម្លាំងជួយសាសនាណាបងក្រៅតែចាស់មែនតើនឹងបានប្រហែលដោយតិគុណយើងអីទេបងនៅឃ្លាវខ្លានៅបងខ្ញុំអត់ថ្មហ្នឹងហើយមានខ្ញុំអត់ថ្មស្រីល្អមិនកើតប្តីក៏មានតែនំតែតែខ្ញុំនឹងដៃអញ្ចឹងបងអញ្ចឹងបានថាមិនងាយទេមកអង្វរកូនអើយពួកឲ្យម៉ែមកភាសាពួកមិនបានពួកគេសប្បាយហ្នឹងខ្ញុំនេះស្រុកប៉ុណ្ណេះចុះបើស្រុកខ្មែរមានបនមានសណ្ឋានទៅមុខបានល្អអីស្រួលបួលប្រាក់ខែរោងចាក់500 400ទៅរត់មកនោះលេងពួកហ្នឹងហើយចោលមកថាអាត្មាផៃជានៅដែរហ្នឹងហើយអាណាខ្លាំងញញឹមទីក្រៅក៏ហ្នឹងហើយចោលមកថាអីបើសិនជាបានប្រាក់ខែថ្លៃអញ្ចឹងបែបជាមិននៅទេបងដោយសារតែនេះជាតែនៅសិនទៅបងអញ្ចឹងបានថាញោមយើងមិននេះទេបងដល់ទៅពេលយើងឲ្យតម្លៃប្រកែដោយសុខថៃប្រកែជាប្រកែយកចាក់លោកណាបងចឹងលោកពួកមកជីវិតខ្ញុំទៅខ្ញុំចាក់ណាស់ទៅណាបងទឹកក្រត្រូវប្រសាងហ្នឹងហើយខ្ញុំអង្គពីអត់វត្តនៅស្រុកថៃ 50,000 ឥឡូវតែវត្តមិនមានលោកនៅ 2,000 វត្តស្មើនឹងវត្តស្រុកថៃទៀត 4,000 វត្តសម្រាប់ប្រទេសណាក៏ដោយសារតែការបួសជាការកំរបងនៅប្រទេសថៃបងសំដែងណាកូនស្នាក់ជីវីខ្ញុំគ្រះបានលោកផងទៅបួសញ៉ាំខ្ញុំដល់ទៅពេលទៅបួសមានមកស្ទឹងមួយពងអញ្ចឹងទៅហើយនៅខាងហ្នឹងជាទីក្រុងវេសាឡៃយប់ឡើងគេប្រគំកន់ស្រីឡើងលឺសូរអញ្ចឹងមិនក៏អញកូនស្នាក់ដែរមិនមកកំសត់អញ្ចឹងយូរយូរទៅដូចកណាត់អូនដែរទៅកំសត់ហើយចង់សឹកទៅវិញខ្ញុំទៅជាមិនអញ្ចឹងគេកូនស្នាក់សបាយណាណីហើយឯងមកបួសតែឯងអញ្ចឹងក៏ចង់សឹកទៅវិញបានបងសំដែងថាការបួសនឹងជាការក្រព្រោះមិនងាយទេបងសំដីអាឡៃឯងបងចឹងការសន្សំហើយត្រេកអរនឹងការបួសរបស់ប្រសងនឹងក៏គឺល្អណាស់ដូចញាតិញោមមកនេះបានបួសខ្លួនឯងហ្នឹងប៉ុន្តែដូចជាដាច់អាឡៃពីផ្ទះអីអីដែរមកណាញោមណាក៏ជាងចិត្តមួយខែហ្នឹងដូចជាញោមបានលះអារ័យជាប់ជំពាក់នឹងច្រើនណាស់ក៏មកប្រសាមិនក៏បានសម្រាប់មិនក៏បានអត់ជានេះអីទេគឺជាការសន្សំឧបវិស័យក៏ជានៃគំនិតបានអីក៏អញ្ចឹងការបួសគឺជាការកំរបាទហើយការសំអំងស្អីនៅក្នុងនៃគម្រោងនេះគឺកំពុងចាក់តែតាមយូរនេះមិនដល់ទៅដែរយូរនេះណាយយូរនេះមិនថាទេគឺមានប្របីមានសោនេះជាស្ដាច់យ៉ាងបាច់ក៏ដោយក៏តែតែមានបន្តិចគាត់យ៉ាងនេះចាំគាត់នោះមកគេគាត់ទៅគឺការបាត់បង់ខ្លួនចេញពីការចប់ជំនាញហ្នឹងក៏យ៉ាងសពឲ្យញាតិរបស់របស់បានត្រេកអរក៏ការបួសក៏ប្រកបក្នុងសាសនាហើយពេញចិត្តនៅក្នុងតាមលះបង់ក៏របស់ព្រះសង្ឃដែរហើយនឹងការដែលព្រះសង្ឃសង្ឃព្រះអង្គលះរេរជាសម្បត្តិហើយចេញទៅសាងនួនព្រះអង្គរៀនរបស់អាឡ័យអត់មានស្ដាយប្រកបក្នុងលោកនេះទេណាក៏អញ្ចឹងក៏បានមកជំនួសគឺមានទីកណាទទួលភិក្ខុនីភិក្ខុនីនោះគេចែកនៅត្រៃដីកកស្មានពោឲ្យភិក្ខុនីនោះមាននៅប្រទេសតៃវ៉ាន់អត់ទេនៅនឹងខ្មែរនឹងខ្មែរនោះតែនៅប្រសងតៃវ៉ាន់ហើយគេដកនឹងហើយគេដកបើគេមានអញ្ចឹងបានស្រីថាគេលែងចាប់ហើយបើអញ្ចឹងគេមានវិន័យមានច្បាប់ហ្នឹងបើណាច្បាប់គេយើងអត់មានទេគេភិក្ខុនីកម្មដ្ឋានណាបើឯកម្មដ្ឋានណានឹងវាប្រកាសដែរបើបើយើងនិយាយពីស្បងជីវៈដោយធម្មយុត្តណាគណៈរបៀបដោយសម្ដេចបូគ្រីអញ្ចឹងប៉ុន្តែភិក្ខុនីនេះបើយើងនិយាយតាមអំពីក្បួនច្បាប់អស់តាំងពីព្រះពុទ្ធសាសនា1000នោះអស់តាំងពីនឹងមកម្លេះញោមណាព្រោះក៏ភិក្ខុនីនឹងវិន័យច្រើនណាស់បងព្រះអង្គអត់មាននេះទេអស់ហើយក៏ប៉ុន្តែសរីរាង្គកាយនៅតែមានភិក្ខុនីដោយថាងាយធូរអាត្មាដូចជាមិនសូវនេះទេណា